One, two, three, come on! ជម្រាបសួរប្រិមិត្តអ្នកគ្នាស្វាគមន៍មកកាន់ការរីវ្យូស្មាតហ្វូនស៊េរីថ្មីមួយម្ដងទៀតហើយនៅក្នុងឆ្នាំ2024នៅក្នុងវីដេអូនេះគឺខ្ញុំចែកជាស្ប៉េសក៏ដូចជារីវ្យូស្មាតហ្វូនថ្មីសាឡាងមួយទៀតហើយដែលតម្លៃរបស់វាគឺត្រឹមតែ80,000 ដុល្លារតែប៉ុណ្ណោះគឺជាផលិតផលថ្មីរបស់ក្រុមហ៊ុន Camefone ហើយតម្លៃប៉ុណ្ណេះគឺពុកម៉ែបងប្អូនអាចទទួលយកបានហើយដែលតម្លៃគឺ2 times 10គឺក្រោម100ដុល្លារបាទ ជាមួយនឹងCamefone Mega10នេះគឺបងប្អូនអាចយកទៅប្រើប្រាស់ក្នុងការដែលសិក្សារៀនសូត្របានជាពិសេសគឺសម័យបច្ចុប្បន្ននេះគឺសម័យកូវីដគឺបងប្អូនអាចយកទៅរៀនជាមួយនឹងអនឡាញក៏ដូចជាមើលFacebook, TikTok, YouTube គឺMega10របស់ក្រុមហ៊ុនCamefoneនេះគឺដំណើរការបានរលូនបានផងដែរ ចំពោះអេក្រង់របស់វាវិញគឺស្មាតហ្វូនមួយម្ដងនេះគឺមកជាមួយអេក្រង់របស់វាគឺ 5.5 inch រីឯការទស្សនាវីដេអូនៅលើកញ្ចក់Mega10របស់ក្រុមហ៊ុនCamefoneមួយម្ដងនេះគឺមកជាមួយនឹងអេក្រង់Grid Full Digital Plus ហើយចំពោះកាមេរ៉ារបស់វាវិញគឺវាមកជាមួយនឹងកាមេរ៉ាផ្នែកខាងក្រោយរបស់វាគឺចំនួន 2 គ្រាប់បូករួមជាមួយនឹងកាមេរ៉ាផ្នែកខាងមុខរបស់វាក៏មានចំនួន1គ្រាប់ដែរហើយកាមេរ៉ាគោលរបស់វាគឺមានទំហំ 8 មេហ្គាពិសែល អមរួមជាមួយនឹងកាមេរ៉ាផ្នែកខាងក្រោយរបស់វាក៏មាន 8 មេហ្គាពិសែលដែរ ក្រាប់នោះគឺមេហ្គា10ដែលជាផលិតផលរបស់ក្រុមហ៊ុន Camefone គឺមកជាមួយនឹងអង្កចាំរបស់វាគឺត្រឹមតែ1 GB ប៉ុណ្ណោះដែល 1 GB ប៉ុណ្ណេះគឺបងប្អូនអាចទុកឯកសារតូចៗមួយចំនួនបានក៏ដូចជាធ្វើការសិក្សារៀនសូត្រតាមអនឡាញបានផងដែរហើយវាមកជាមួយនឹង memory របស់វាគឺរហូតដល់ 16 GB គឺធំគួរសមដែរគឺ 16 GB ថ្មរបស់វាគឺមានត្រឹមតែ 3500 mAh តែប៉ុណ្ណោះជាមួយនឹងប្រព័ន្ធបត់ប្រកា Android 8.1 ឡើងទៅបាទ smartphone នេះបងប្អូនអាចដាក់ SIM 2 បានដែលដំណើរការរបស់វាគឺរហូតដល់ 4G បានផងដែរ បាទទាំងនេះគឺជាលក្ខណៈពិសេសអំពី Camefone ដែលជា smartphone ថ្មីសមិទ្ធផលថ្មីរបស់ក្រុមហ៊ុន Camefone ដែលមានឈ្មោះថា Mega10 ហើយបងប្អូនអាចប្រើប្រាស់បានជាមួយនឹងការសរសៃរិនសូលក៏ដូចជាយកទៅប្រើប្រាស់ជាធម្មតាទូទៅបានជាមួយនឹង Mega10 នេះបាទអរគុណសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំហើយជួបគ្នានៅការរីវ្យូ smartphone ថ្មីទៀតនៅក្នុងឆានែលរបស់ខ្ញុំ